ខ្ញុំគណៈអាត្មាភាពលើកនៅសបិននិមិត្តទី11នៅក្នុងកណោះព្រះជាប្របាទបសេនទីកោសលព្រះជាត្រង់សបិនឃើញពពួកមនុស្សទាំងឡាយនឹងយកក្លឹមច័ន្ទដែលមានតម្លៃរាប់សែនកហបណៈហើយស្រាប់តែយកក្លឹមច័ន្ទមានតម្លៃច្រើនអញ្ចឹងនឹងយកទៅដោះដូរជាមួយនឹងប្រេងស្អុយណាជារបស់ដែលអត់មានតម្លៃដែលគេมันអាចយកទៅធ្វើអីបានហ្នឹងពពួកមនុស្សយករបស់ដែលមានតម្លៃទៅដូរយករបស់ដែលអត់តម្លៃទៅវិញនៅពេលដែលព្រះជាប្របាទបសេនទីកោសលព្រះជាភ្ញាក់អំពីផ្ទំភ្ញាក់អំពីផ្ទំមកព្រះជាភ័យតក់ស្លុតថាមានអ្វីកើតឡើងដល់អាត្មាអញក៏នាំរឿងរ៉ាវនោះទៅប្រាប់ដល់ព្រះនាងមលកាទេវីជាព្រះអគ្គមហេសីព្រះនាងមលកាទេវីជាអគ្គមហេសីបាននាំព្រះជាព្រះបាទបសេនទីកោសលនឹងចូលទៅគាល់ព្រះសម្មាសម្ពុទ្ធបរមគ្រូដែលព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពនជាអារាមរបស់អនាថបណ្ឌិកសិទ្ធិហើយបានរៀបរាប់ថ្វាយព្រះសម្មាសម្ពុទ្ធទៅបានព្រះអង្គទ្រង់វិសាជនីថាមហាបពិត្រនេះមិនមែនជាភ័យដែលត្រូវកើតឡើងក្នុងរាជបល្ល័ងរបស់មហាបពិត្រនៅក្នុងរជ្ជកាលរបស់មហាបពិត្រទេដល់អាយុជីវិតដល់រាជបល្ល័ងដល់ក្នុងរជ្ជកាលរបស់មហាបពិត្រនឹងក៏អត់ទេភ័យនេះឯងគឺកើតនៅខាងចុងសាសនារបស់ព្រះតថាគតឯណោះទេបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់វិសាជនីបន្តថានៅខាងចុងសាសនារបស់ព្រះតថាគតនឹងឯងពពួកមនុស្សទាំងឡាយនឹងឯងគឺសម្បូរតរិយអកុសលធម៌មិនចម្រើននៅកុសលធម៌ទេនាំគ្នាប្រព្រឹត្តទៅនៅក្នុងអកុសលធម៌ដែលច្រើនក្នុងកាលនោះពួកភិក្ខុទាំងឡាយដែលជាអ្នកបួសជាអ្នកប្រព្រឹត្តធម៌នឹងទៅសំដែងធម៌មិនសំដែងធម៌ដើម្បីឲ្យរួចផុតចាកទុកទេការសំដែងធម៌របស់ភិក្ខុទាំងឡាយនឹងគឺការសំដែងធម៌ដើម្បីដែលជាលៀបសការៈដើម្បីជាបច្ច័យ4ដើម្បីសំដែងធម៌ដោះដូរទៅត្រឹមតែចង្ហាន់បណ្ឌបាតសំដែងធម៌ត្រឹមតែជីវោសំដែងធម៌ត្រឹមតែសេនាសនៈគិលានភេទជាអីសពគ្រប់បែបយ៉ាងចឹងទៅអញ្ចឹងបធម៌ដែលភិក្ខុសំដែងបធម៌បែបហ្នឹងមិនមែនជាផ្លូវដែលនាំសត្វរួចផុតចាកទុកទេត្រឹមតែជាការលួងលួងជាការបញ្ជូទៅដល់បរិស័ទនឹងឯងឲ្យបរិស័ទនឹងថ្វាយទានអីសពគ្រប់បែបយ៉ាងចឹងទៅការសំដែងធូរត្រឹមតែប៉ុណ្ណឹងពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសំដែងថាมันជាផ្លូវដែលរួចផុតចាកទុកទេណាបានត្រឹមតែឋានសួគ៌អីបច្ចុប្បន្នអីសពគ្រប់បែបយ៉ាងហ្នឹងมันទៅដល់ព្រះនិព្វានទេអញ្ចឹងការដែលភិក្ខុទាំងឡាយនាំគ្នាសំដែងធូរត្រឹមតែបានតែមួយចំណែកតូចប៉ុណ្ណឹងมันសំដែងធូរឲ្យស៊ីជ្រៅมันសំដែងធូរឲ្យចាក់ធ្លុះដល់សច្ចធូរដើម្បីជាផ្លូវដល់ព្រះនិព្វានឯសពគ្រប់បែបយ៉ាងនឹងឯងគឺប្រៀបដូចជាសុបិនរបស់មហាបពិត្រអញ្ចឹងដែរមហាបពិត្រសុបិនឃើញពពួកមនុស្សគេនាំគ្នាយកក្លឹមច័ន្ទដែលមានតម្លៃរាប់សែនកហបណៈនឹងស្រាប់តែយកក្លឹមច័ន្ទដែលមានតម្លៃច្រើននឹងទៅដោះដូរណាទៅដោះដូរយកប្រេងស្អុយដែលអត់មានតម្លៃអញ្ចឹងដូចជាពពួកភិក្ខុដែលជាអ្នកប្រព្រឹត្តធម៌ជាអ្នកសំដែងធម៌អញ្ចឹងណែលែងប្រព្រឹត្តធម៌លែងបដិបត្តិធម៌លែងសំដែងធម៌រួចផុតចាកទុកធ្វើយ៉ាងម៉េចឲ្យតែបានត្រឹមតែលៀបសការៈឲ្យតែបានត្រឹមតែការសំដែងធម៌ដោះដូរនៅចង្ហាន់បណ្ឌបាតនៅសេនាសនៈគិលានភេទជ្ជៈនៅជីវោអីសពគ្រប់បែបយ៉ាងហ្នឹងលែងនាំបរិស័ទហ្នឹងរួចផុតចាកទុកអញ្ចឹងសបិននេះឯងគឺកើតនៅក្នុងខាងចុងនៃសាសនារបស់មហាបពិត្រអោះមិនតាក់ទងទៅដល់រាជបល្ល័ងអាយុជីវិតមហាបពិត្រអីទេសូមមហាបពិត្រកំភៃកំតក់ស្លុតអីនៅពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់សំដែងចឹងទៅព្រះជាប្របាទបសេនទីកសលលែងភ័យលែងតក់ស្លុតក៏បានក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងឯងត្រឡប់ទៅកាន់នគរវិញសបិនទី11ចប់ប៉ុណ្ណេះឯងសូមអនុមោទនា